បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានបាទព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទខណៈពេលដែលខ្ញុំលើកយកអត្ថបទព័ត៌មានបាទថ្មីមួយទៀតហើយបាទមកជម្រាបជូនដែលមានចំណងជើងថាតើកែហាងពេជ្រត្រីដាណាថាខ្ញុំកំព្រាម្ដាយឪពុកជាង10ឆ្នាំហើយដូចនេះសូមបងប្អូនឈប់យល់ច្រឡំថាខ្ញុំជាបាទមុនចូលទស្សនានឹងតាមដានព័ត៌មានសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទតើហាងពេជ្រដល់3ឈ្មោះត្រីដាណាបានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ថាមួយរយៈចុងក្រោយនេះឃើញគេច្រឡំកាន់តែច្រើនថាខ្ញុំកូនស្រីរបស់លោកពូម្នាក់ត្រីភិបខ្ញុំធ្លាប់តែឮឈ្មោះគាត់តែមិនដែលស្គាល់គាត់ទេខ្លាចតែមានអ្នកច្រឡំកាន់តែច្រើនទើបប្រាប់ឲ្យហើយតែម្ដងទៅខ្ញុំកំព្រាឪពុកម្ដាយជាង10ឆ្នាំហើយកាលនោះគ្មានលុយមើលជំងឺគាត់បណ្ដាលឲ្យគាត់ទៅទាំងមិនស្គាល់ភាពស្រណុកស្រុកស្រួលក្នុងជីវិតចុងក្រោយខ្ញុំប្រឹងណាស់ប្រឹងដោយបាត់ដៃទាំងពីររបស់ខ្ញុំទ្រាំបានដល់សប្ដងទាំងឈឺទាំងជាហើយពេលខ្លះអត់បានទាំងដេកទៀតផងនារីនេះរឹងមាំណាស់រឹងមាំដើម្បីរកស៊ីដើម្បីសម្រេចបំណងនិងដើម្បីជួយគេបំពេញសេចក្តីសុខខ្លួនឯងរស់នៅរាល់ថ្ងៃប៉ុណ្ណឹងសប្បាយចិត្តហើយតែពេលនឹកដល់ឪពុកម្ដាយទឹកភ្នែកក៏រមៀលហូរស្រក់ចុះមកទាំងមិនដឹងខ្លួនសុំទោសលោកពូត្រីភិបផងខ្ញុំក៏មិនធ្លាប់ជួបពូដែរតែគ្រាន់តែចង់បញ្ជាក់កុំឲ្យគេច្រឡំព្រោះពេលឮគេនិយាយរឿងពុកម៉ែខ្ញុំនឹកពួកគាត់ពេកបាយលានេះអ្នកស្រីទីយ៉ាណាបាលម្ចាស់ហាងលោកមាសពេជ្របាទបានបញ្ជាក់ថាកុំច្រឡំគាត់កូនរបស់លោកត្រីភិបបាទគាត់មិនមែនទេគាត់គ្រាន់តែជាបាទត្រកូលស្តៀងគ្នាបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា